លោកនាងជាទីមេត្រីប្រជាប្រដ្ឋដែលមានចំនួនដីធ្លីចាប់ផ្ដើមកក្រើកតវ៉ាឡើងវិញបន្ទាប់ពីសព្វថ្ងៃមួយរយៈបន្ទាប់ពីការជាប់គាំងនយោបាយជិតមួយឆ្នាំរួចមក គណៈបកសុខាជាតិមានកម្មវិធីនយោបាយច្បាស់លាស់ដើម្បីដោះស្រាយវិបត្តិដីធ្លីជូនប្រជាពលរដ្ឋចំណែកឯប្រមុខដឹកនាំរាជរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាក់ពីជំហរក្នុងការដោះស្រាយវិបត្តិដីធ្លីនោះដែរចាំមិនតែប៉ុណ្ណោះលោកហ៊ុនសែនថែមទាំងបានស្ដីបន្ទោសមន្ត្រីក្រមអាវាតរួមមានរដ្ឋមន្ត្រីអភិបាលខេត្តនិងថ្នាក់ដឹកនាំពាក់ព័ន្ធទាំងអស់ថាមិនបានយកចិត្តទុកដាក់ខិតខំដោះស្រាយប
ដោះស្រាយវិបត្តិដីធ្លីនៅកម្ពុជាបានដែរឬទេចា៎អ្នកនាងទេសរាវីមានបទវិភាកអំពីរឿងនេះនរណាទៅដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយពិតឬក៏ហកចំពោះពាក្យដែលលោកថាមិនធ្លាប់បានទទួលញាតពីពលរដ្ឋតទៅសោះពីរឿងដែលពលរដ្ឋស្នើសុំឱ្យលោកជួយដោះស្រាយបញ្ហាដីធ្លីថារឿងញាតចោះថាលោកមិនបានទទួល ចុះពេលពលរដ្ឋស្រីលោកលោកទៀមទានៅក្បែររបងផ្ទះសំណាញ់រហូតក្រុមសន្តិសុខប្រើហឹង្សាវាដំច្រំធាក់នេះចាប់ខ្សែមនុស្សដោយសត្វធាតុនោះយ៉ាងម៉េចដែរប្រសិនបើលោកយកចិត្តទុកដាក់ងាកមើលឬយកត្រចៀកស្ដាប់តែបន្តិចនោះក៏ប្រហែលជាលោកដឹងតែទួយដែរលោកហ៊ុនសែនហាក់ដូចជាបង្ហាញការយកចិត្តទុកដាក់សម្បើមណាស់ពីទុកកង្វល់និងផលវិបាករបស់ពលរដ្ឋដែលថ្មីៗនេះបានបញ្ជាឲ្យមន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវដោះស្
លោកបានបន្តទៅមន្ត្រីក្រមអាវាតរបស់លោកថាបានផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចមើលទៅតាមផែនទីនិងមិនបានចុះទៅមើលផ្ទាល់ពិសេសមិនបានអនុវត្តអនុសាររបស់លោកឲ្យមានប្រសិទ្ធភាព យ៉ាងណាលោកហ៊ុនសែនហាក់មានចំហរឿងមុំដោះស្រាយវិបត្តិសង្គមពិសេសបញ្ហាវិវាទដីធ្លីឲ្យប្រសើរឡើងវិញ ទំនងជាលោកចង់ស្ដារប្រជាប្រិយភាពគណៈបកកណ្ដាលឡើងវិញក៏ថាបានរីឯគណៈបកសង្គ្រោះជាតិឯនោះវិញហាក់បង្ហាញថាខ្លួនមានឆន្ទៈរួចហើយនៅក្នុងការដោះស្រាយវិបត្តិដីធ្លីដោយគណៈបកនេះបានបង្កើតកម្មវិធីគោលនយោបាយសម្រាប់ដោះស្រាយវិវាទដីធ្លីដោយផ្ដើមពីការសើរើឡើងវិញនៃដីសម្បត្តិសេដ្ឋកិច្ចដែលរាជរដ្ឋាភិបាលផ្ដល់ទៅឲ្យក្រុមហ៊ុនវិនិយោគរយៈពេលខែ16ឆ្នាំ ការបែងចែកដីទៅដល់គ្រួសារកសិករដែលគ្មានដីធ្លីឬខ្វះដីធ្វើស្រែចម្ការជាពិសេសគឺការដកហូតដីពីអ្នកមានអំណាចឬក្រុមហ៊ុនដែលយកទៅដោយបំពានឲ្យពលរដ្ឋជាម្ចាស់វិញដូច្នេះតើគណៈបកប្រជាជនកម្ពុជានិងបកសង្គ្រោះជាតិអាចដោះស្រាយវិបត្តិដីធ្លីបានដែរឬទេទំនងជាបកទាំងពីរមិនអាចដោះស្រាយវិបត្តិសង្គមមួយនេះបានទេប្រសិនបើគ្មានការសហការគ្នានោះ នៅណាក៏ដឹងដែរថាអ្នកទន្ទ្រានយកដីពីពលរដ្ឋគឺសុខសឹងជាអង្គការនិងមន្ត្រីក្រាក់ក្រាក់ដែលមានតួនាទីនៅក្នុងរាជរដ្ឋាភិបាលនិងក្នុងគណៈបកប្រជាជនកម្ពុជាដូច្នេះគណៈបកសង្គ្រោះជាតិអាចពិបាកនឹងធ្វើកំណែទម្រង់ដីធ្លីឬចាប់អង្គការនិងមន្ត្រីពាក់ព័ន្ធទាំងនោះយកមកផ្ដន្ទាទោសពិសេសក្រុមហ៊ុនដែលទទួលដីសម្បត្តិសេដ្ឋកិច្ចច្រើនជាងគេនោះគឺជាក្រុមហ៊ុនវៀតណាមនិងក្រុមហ៊ុនចិនដែលជាប្រទ
ហើយបានត្រឹមតែកាយលម្អខ្លះដើម្បីឲ្យល្អមើលនិងឲ្យម្ចាស់ឆ្នោតអស់ចិត្តប៉ុណ្ណោះយ៉ាងណាតំណាងរាជគណៈបកនេះមានទូនាទីជាប្រធានគណៈកម្មការចំនួន 5 នៅក្នុងរដ្ឋសភានិងអាចមានតុល្យភាពអំណាចជាមួយគណៈបកកាន់អំណាចតាមរយៈនេះគណៈបកសង្គ្រោះជាតិអាចកោះហៅរដ្ឋមន្ត្រីនិងមន្ត្រីពាក់ព័ន្ធមកបំភ្លឺនៅក្នុងរដ្ឋសភានិងជំរុញឲ្យមានការដោះស្រាយបញ្ហាដីធ្លីជូនពលរដ្ឋបានប៉ុន្តែគណៈបកសង្គ្
ដោយសារតែអំបាមានស្ថិតនៅលើរដ្ឋាភិបាលជាអ្នកសម្រេចដូច្នេះការដោះស្រាយវិបត្តិដីធ្លីបានឬមិនបាននោះគឺអាស្រ័យទៅលើគណៈបកកណ្ដាលអំណាចមានឆន្ទៈពិតប្រាកដដោះស្រាយរឿងនេះដែរឬក៏អត់ចំពោះប្រមុខរដ្ឋាភិបាលលហ៊ុនសែនទំនងជាមានឆន្ទៈពិតប្រាកដក្នុងការដោះស្រាយវិបត្តិនេះជូនពលរដ្ឋប៉ុន្តែសំខាន់នោះគឺការអនុវត្តរបស់មន្ត្រីក្រមអវ៉ាត់អេណូទេជាបញ្ហា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ទទួលស្គាល់ពីការបរាជ័យរបស់មន្ត្រីក្រមអវ៉ាត់របស់ខ្លួនរួចហើយចំពោះការដោះស្រាយវិបត្តិដីធ្លីលោកថែមទៅបានស្ដីបន្ទោសធ្ងន់ធ្ងរជាសាធារណៈតាំងពីរដ្ឋមន្ត្រីអភិបាលខេត្តថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធហើយមិនលើកលែងសូម្បីតែកូនប្រុសរបស់ខ្លួនគឺលោកហ៊ុនម៉ាណិតជាអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីដែលមិនបានយកច
ម្យ៉ាងទៀតគឺប្រហែលមកពីទទួលស្គាល់ការប្រជាអំពីរឿងនេះហើយបានជាមិនឃើញលោកចាប់ផ្ដើមកម្មវិធីយុវជនវោះនោះជាបន្តទៀតក្រោយការបោះឆ្នោតរៀបបាត់បញ្ជាសូនមួយគោលនយោបាយចាស់សកម្មភាពថ្មីអនុវិញក៏អនុវត្តមិនមានប្រសិទ្ធភាពថែមទៀតជាក់ស្ដែងនៅខែពោធិ៍សាត់មានពលរដ្ឋខ្លះទទួលបានប្លង់រឿងពីក្រមយុវជនស្ម័គ្រចិត្តហើយប៉ុន្តែក្រុមហ៊ុននៅតែបន្តឈូសឆាយនៅលើដីកម្មសិទ្ធិរបស់ពួកគាត់ ពលរដ្ឋខ្លះទៀតនៅបឹងប្រាំក្នុងស្រុកបវលខេត្តបាត់ដំបងទទួលបានប្លង់កម្មសិទ្ធិដីធ្លីដោយដីនៅក្នុងប្លង់នោះបែរជាមានពលរដ្ឋផ្សេងទៅរស់នៅហើយពលរដ្ឋដែលរស់នៅលើដីនោះបែរជាគ្មានប្លង់កម្មសិទ្ធិទៅវិញតាមមើលទៅគណៈបកទាំងពីរជាមិនផុតពីការចាប់ដៃគ្នាបញ្ចប់វិបត្តិដីធ្លីនោះទេគឺប្រៀបដូចជាចង្កើតដែលមិនអាចឃ្លាតគ្នាបានគណៈបកសង្គ្រោះជាតិដើរតួនាទីជាអ្នកឃ្លាំមើល ហើយបើគណៈបកកាន់អំណាចមិនដោះស្រាយទេនោះម្ចាស់ឆ្នោតនឹងដឹងថាគណៈបកណាមានឆន្ទៈពិតប្រាកដហើយគណៈបកប្រឆាំងអាចនឹងមានប្រជាប្រិយភាពកាន់ទ្វេដងដូច្នេះចាំមិនចង់ដើម្បីឲ្យបានប្រជាប្រិយភាពសម្រាប់ការបោះឆ្នោតអាណត្តិក្រោយនោះលុះត្រាតែគណៈបកកាន់អំណាចត្រូវតែដោះស្រាយវិបត្តិដីធ្លីនិងអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពមានខ្ញុំទេពសុរាវីវិជូអសីសេរីភ្នំពេញ